បាទគោរពជំរាបសួរបងប្អូនទាំងអស់គ្នាស្វាគមន៍មកកាន់វីដេអូថ្មីទៀតហើយបងប្អូននឹងហើយបងប្អូនថ្ងៃនេះខ្ញុំមាន Ampli 4 series យកមកលក់ជូនបងប្អូនទាំងអស់គ្នាមានតែមួយមុខម្ដើមមួយមុខម្ដើមទេបងប្អូនគឺថាសភាព Ampli នៅស្អាតស្អាតបងប្អូនជាពិសេសគឺខាងមុខរបស់វាបងប្អូនផ្នែកខាងមុខរបស់វាគឺថានៅខ្ចីខ្ចីតែម្ដងបងប្អូនឃើញអ៊ីមអ៊ីមអត់មានល្បេរបកឆ្កេតឆ្កួតអីទេគឺថានៅថ្មីថ្មីតែម្ដងបងប្អូនមាន4 series បងប្អូនណា ហើយយើងរៀបចាប់ពីខាងនេះមុនបងប្អូនខាងនេះប្រភេទ ampli អឺ micro បងប្អូនណាប្រភេទ Royal អូច្រឡំអឺ NPE បងប្អូនណា NPE 150 វ៉ាត់អានេះមាន MP3 មាន USB យើងស្រួលចាក់បងប្អូននេះតម្លៃ130បងប្អូនណា130គ្រឿងស៊ីនតានេះឲ្យបងប្អូនស្អាតណាស់ដុំ2អានេះស្ដើងស្អាតបងប្អូនស្អាតជាង Royal អៀម130បងប្អូនមុនមានមុនបានមុនមានតែម្ដងទេ ផ្ទះមួយយើងមានម៉ៃសែន1200វ៉ាត់បងប្អូននេះគ្រឿងសភាពនៅស្អាតបងប្អូននៅស៊ីននេះអានេះយើងអាចលេង5ទៅបាន4គ្រាប់បងប្អូនមកលហឹមហើយសភាពមុខអីក៏នៅស្អាតបងប្អូនណាហើយដំណើរការធម្មតាកង្ហាល់អីអត់មានលឺអឺគេឌឺអីទេលឺស្ងាត់ល្អយល់ទៅបងប្អូនអានេះគិតជូនបងប្អូនតម្លៃ អឺ199ណាមួយមុនអានមុនតែមួយយើងមានម៉ៃសែនដែរផលិតផលបងម៉ៃសែនបងខេតទីមានជ័យនេះនេះមុខវានៅស្អាតណាស់បងប្អូនអើយតែប្រកាសបានសប្ដងវាបញ្ហាវាល្បីល្បអានេះគឺថានៅស្អាតខ្ចីញញតែម្ដងបងប្អូនខាងមុខវាអានេះអឺលី2500វ៉ាត់បងប្អូនដុំធំណាស់បងប្អូនដុំដុំនេះ3បាតដៃបងប្អូន លី2500វ៉ាត់កង់ដង់10គ្រាប់ហើយនេះបងប្អូនមើលបានគ្រឿងគឺថាស៊ីនគឺស៊ីនហើយបងប្អូនគេស្អាតបងប្អូនណាមួយដើមនេះអានេះគឺជូនបងប្អូនតម្លៃ300បងប្អូនណា250វ៉ាត់អស់2500វ៉ាត់យ៉ានិយាយខុសរហូតទេបងប្អូនស្អាតណាស់បងប្អូនមុខវាខ្ចីញញ300បងប្អូនណា ហើយយើងម៉ូនេះមួយដើមទៀតអានេះផលិតផលបងម៉ៃសែនដូចគ្នាអានេះលេខ4500វ៉ាត់បងប្អូនហើយមុខមុខស្អាតជាងអាខាងនោះទៀតបងប្អូនអានេះនៅថ្មីជាងគេនិយាយរួមថា4500វ៉ាត់នេះទាំងសបកលើអីគេថាខ្ចីញញអត់មានឆ្កៀតឆ្កូតទេបងប្អូនមួយដើមនេះហើយដុំនេះបងប្អូនមួយកណាត់តួដុំគិតប្រវែងនេះវិញប្រប៉ិនតួបដ ாய் ហើយកង់ដង់រហូតទៅដល់16គ្រាប់បងប្អូនកង់ដង់នេះ16គ្រាប់ស្អាតបងប្អូនណា យើងអត់មានដោះគ្រឿងដោះអីទេបងប្អូនអានេះយើងយកមកផ្លុំតដីដាក់លក់បដ ாய் ទាំង4ដើមនេះបងប្អូនហើយសភាពអាំភ្លីគេថានៅស្អាតស្អាតណាស់បងប្អូនបងប្អូនមិនថាស្អាតតែមើតនេះមើលសភាពសម្បកអីគឺថាអត់មានឆ្កៀតឆ្កួតល្បីល្បអីទេខ្ចីញញតែម្ដងអានេះគឺជូនបងប្អូនតម្លៃ720បងប្អូនណាអានេះបងប្អូនយកទៅលេងសាប់កធំធំបានដូចជាពពួកជីបអាយបា SE អី មកឆ្ងាញ់បងប្អូនមកដើម6គ្រាប់ក៏125អីដាក់មកទៅហឹងបងប្អូនហ្នឹងហើយបងប្អូនត្រូវការមួយណាអាចតាក់ទងមកបានហើយនេះយើងមានធុងសាប់បងប្អូនអានេះដោយសារខ្ញុំកាត់មកវាឃើញសភាពសាច់ធុងអីនៅហាប់ល្អពេកបងប្អូនយើងប្រហើថ្នាំឡើងវិញទិបប្រហើបានមួយធុងអានេះមានដៃលើកមានអីត្រឹមត្រូវបងប្អូនសាប់ឌុប5ទៅបងប្អូនណាបងប្អូនយកគិតឲ្យមួយធុង30ម៉ឺនបងប្អូនមួយគូនេះ150មានតែមួយគូទេហើយ ធ្វើថ្នាំជូនបងប្អូនវាស្អាតហើយខាងមុខវាមានសណាញ់ទៀតខាងក្រោយឌុយកាច់នឹងហើយបងប្អូនត្រូវការមួយណាគឺអាចតាក់ទងមកបាន Telegram ខ្ញុំ093 310013ឬមួយក៏អាច chat ចូលក្នុង page ក៏បានដែរបងប្អូនគោរពជម្រាបលាជួបគ្នាវីដេអូក្រោយ bye bye.